ធ្វើម្ដេចម្ដាយក្រអោយធ្វើយ៉ាងណាបើខ្លួនម្ដាយក្រគ្មានរបស់ល្អអោយកូនពិសីម្ដាយគ្មានចំណេះជីវភាពក្រក្រីអោយកូនប្រុសស្រីរស់បានសុខសាន្តម្ដាយតែងខំប្រឹងរំពឹងខាងការអោយជីវភាពបានសុខស្រួលធូរធារម្ដាយតែងប្រឹងធ្វើការគ្រប់វេលាអោយកូនពុំងាររកគ្មានទុក្ខភ័យស៊ីឈ្នួលរកប្រាក់ខ្ញុំចិនសិទ្ធិ លោកកែស្រែកដីឲ្យកូនសិក្សារបស់ទំនើបដែលកូនត្រូវការធ្វើម្ដេចមានដាគ្មានឲ្យកូនទេជួនកាលព្រោះកូនរត់រកខ្ចីគេគិតគូខ្នួនគ្នាដើម្បីជីវភាពម្ដាយស៊ូលះខ្មាស់ជាជន់តូចទៀបចូលកូនជ្រួតជ្រាបខិតខំប្រឹងប្រែងកូនកុំខឹងម្ដាយនាំម្ដាយចំបានទុកធំអត់ថ្លែងចែងចងវាចាស់ជួនម្ដាយរកដែរតែព្រៀងវាសនា បានត្រឹមសោកាត្រាខ្សៃជំនុំីទោះបីជាម៉ែក្រត្រតែម៉ែមិនដែលក្រចិត្តចំពោះកូនទេទោះបីជាម៉ែក្រអ្វីគ្រប់យ៉ាងតែម៉ែនៅតែអាចមើលថែកូនបានគាត់នៅតែអាចចិញ្ចឹមកូនបានយ៉ាងល្អអ្វីដែលកូនចង់បានម៉ែតែងតែផ្ដល់ឲ្យគ្រប់យ៉ាងប៉ុន្តែអ្វីដែលអ្នកម្ដាយចង់បានវិញនោះ គឺការខិតខំប្រឹងប្រែងរបស់កូនគាត់ប្រឹងគ្រប់បែបយ៉ាងរកលុយកាក់ឲ្យកូនខំរៀនដូច្នេះហើយកូនប្រុសស្រីទាំងឡាយគួរតែខំប្រឹងប្រែងរៀនសូត្រឲ្យមានចំណេះចេះដឹងខ្ពង់ខ្ពស់ទើបសមនឹងញើសឈាមរបស់អ្នកម្ដាយ